ងអញ្ចឹងឥឡូវយើងមើលតម្រងនោមគាត់សិនតើឃើញតម្រងនោមគាត់ទាំងពីរមែនអត់នេះឃើញតម្រងនោមនេះមួយទៀតនេះតម្រងនោមហើយនេះរូបភាពតម្រងនោមគឺរីកបន្តិចតម្រងនោមគាត់នេះខាងនេះនេះតម្រងនោមនឹងអញ្ចឹងតម្រងនោមមួយចំហៀងឃើញច្បាស់ហើយនេះបាទនេះតម្រងនោមគាត់នេះភិនភាគនេះតម្រងនោមនេះរីកទឹកនោមបន្តិចនៅក្នុងកន្លែង sinus ហ្នឹងណាឥឡូវយើងមើលមួយចំហៀងទៀតឃើញអត់នេះត្រង់នោមជាងទៀតនេះកន្លែងនេះចឹងកន្លែងនេះដុំខ្មៅមួយនេះវាសកត់លើណាត្រង់នោមឃើញមួយជាងទៀតអញ្ចឹងត្រង់នោមឃើញទាំងពីរអញ្ចឹងយើងបដិសេធថាដុំខ្មៅនេះគេហៅថាដុំគីសហ្នឹងមិនមែនកើតចេញពីត្រង់នោមទេណាគេហៅថា hydronephrosis ហ្នឹងគឺវាប៉ោងខ្លាំងឬមួយទៀតអាចថាផ្លោកនោមណាគេហៅថា megavesi គឺយើងមើលឃើញ vessie គាត់មិនឃើញផ្លោកនោមគាត់អត់នេះយើងមើលនេះផ្លោកនោមគាត់នៅក្រោមនេះផ្លោកនោមគឺ vessie នៅខាងក្រោមនេះគឺផ្លោកនោមរបស់ទារកនឹងឃើញនៅនេះចានេះវានៅខាងលើនៅកណ្ដាលពោះណានៅស្វែងណានេះបែថ្លើមនេះឃើញសាច់ថ្លើមអញ្ចឹងមកនេះសាច់សួតណានេះសាច់សួតមួយទៀតនេះសន្ទះទ្រូងខាន់ខាងព្រំដែនរវាងពោះអញ្ចឹងយើងរកមើលកាពះណាកាពះគាត់ឃើញអត់អញ្ចឹងយើងឃើញខាងកូនធំអញ្ចឹងអាចឃើញកាពះច្បាស់នេះឃើញត្រង់នោមច្បាស់នេះឃើញត្រង់នោមត្រង់នោមឃើញយើងឃើញច្បាស់ហ្មងអញ្ចឹងបានន័យថាយើងរកមើលកាពះកាលគាត់នៅ3ខែ14សប្តាហ៍យើងមើលមិញឃើញថានេះកូនគាត់14សប្តាហ៍យើងឃើញនេះយើងឲ្យគាត់ឃើញនេះនេះ14សប្តាហ៍កាលយើងវែកទៅឃើញនេះមានកាពះគាត់នេះកាពះគាត់អញ្ចឹងបានន័យថាឃើញកាពះតែនៅទូច14សប្តាហ៍ឥឡូវនេះកូនគាត់ធំណាណាកូនគាត់ធំតបមកយើងមើលតម្រង់បេះដូងទៀតតែគាត់មានបញ្ហាជំងឺក្រូម៉ូសូមអញ្ចឹងជំងឺក្រូម៉ូសូមវាទាក់ទងនឹងក្រូម៉ូសូមទី18គេហៅ Edwards syndrome និងទី13ណាវាមានបញ្ហាឲ្យប៉ះពាល់ដល់បេះដូងប៉ះពាល់ដល់សួតណាហ្នឹងគឺការលូតលាស់បេះដូងអត់សូវល្អណាយើងឃើញបេះដូងគាត់យើងឃើញនេះតម្រង់បេះដូងនេះគឺអត់ទាន់នេះឃើញនេះបេះដូងគាត់យើងមើលប្រាស់បេះដូងគាត់ដូចខុសតម្រង់មួយដែលយើងមិនទាន់វាតម្លៃបានច្បាស់លាស់នៅឡើយដោយសារម៉ាស៊ីនយើងនេះយើងមើលធម្មតាមួយនេះឃើញនេះបេះដូងគាត់អញ្ចឹងយើងអាចមានសង្ស័យកូននេះមិនប្រក្រតីទៅលើបញ្ហាប្រព័ន្ធរបត់ឈាមជាពិសេសគឺបេះដូងរបស់គាត់ហ្នឹងឯងណាបាទហើយបន្តមកទៀតយើងឃើញទៅលើគីសក្នុងពោះគាត់អញ្ចឹងគីសក្នុងពោះគាត់យើងគិតថាមកពីតារងនោមហើយប៉ុន្តែកូននេះភេទប្រុសអញ្ចឹងបើសិនជាកូននឹងភេទស្រីវិញណានេះកូននេះប្រុសនេះនេះយើងមើលឃើញតាំងពី3ខែកន្លះប្រុសឥឡូវក៏នៅតែប្រុសដែរណានេះកូននេះយើងឃើញនេះប្រុសភេទគាត់នេះបួកនេះ pénis ណាឬគេហៅថាវគ្គហ្នឹងឃើញនេះវគ្គហ្នឹងអញ្ចឹងកូនភេទប្រុសអញ្ចឹងភេទប្រុសបានន័យថាអត់មានជំងឺ kyste cyste ovaire ទេ kyste ovaire អត់មានទេអញ្ចឹងអត់តទៅនឹង kyste ovaire ទេណាអញ្ចឹងយើងមើលបានន័យថាប្រុសវាអាចជាយើងគិតជា2នៅក្នុងការឃើញទារកនៅក្នុងវ័យ19សប្តាហ៍ស្មើ20ខែហ្នឹងអូស្មើនឹង20សប្តាហ៍ហ្នឹងគឺ5ខែហ្នឹងគឺអាចទី1អាចជាគីសកកាត់ចេះគាត់ដោយសារឃើញថ្លើមគាត់នេះធំនេះសាច់ថ្លើមគាត់ពេញពោះគាត់មកណាយើងមើលបដ ாய் ពោះគាត់ថ្លើមគាត់ធ្លាក់មកខាងក្រោមហើយឃើញពោះវៀននេះតម្រង់ពោះវៀនធម្មតាអញ្ចឹងពោះវៀនធម្មតាហ្នឹងបានន័យថាបើសិនវាមានតាក់ទងនឹង atrésie intestinale ឬក៏គេហៅថាពោះវៀនហ្នឹងវាក្បត់ក្បត់ក្បត់ទៅឃើញនេះឃើញសាច់ទារបស់ពោះវៀននេះគឺហៅរចនាសម្ព័ន្ធពោះវៀននេះឃើញនេះមាននេះទៅអញ្ចឹងបានថាកាពះគាត់នៅមានធាតុចលនាទេអាចលេបទឹកភ្លោះចូលមកតែកាពះគាត់ចៃដន្យយើងមើលនៅពេលនេះទៅអាចវាស្វិតតូចយើងអត់បានឃើញរូបរាងកាពះច្បាស់លាស់ណាប៉ុន្តែវាអាចនឹងឃើញទូចមួយក៏នៅក្នុងនឹងដែរណាកាពះយើងខំរកមកកាពះសិនអញ្ចឹងវាអាចមានកាពះដែរតែគីសនឹងមានការបែកជាពីរថា duplication ហ្នឹងបានន័យថាប្រព័ន្ធលំលាយអាហារហ្នឹងបំពង់អាហារពោះវៀនកាពះហ្នឹងឯងអាចបែកភ្លោះជាពីរទៅអាមួយប៉ោងធំគេហៅគីសទៅណា duplication ហ្នឹងគឺបានន័យថាអញ្ចឹងវាបែកជាពីរ duplication ហ្នឹងបានន័យថាមួយទៀតអាចប្រព័ន្ធបង្ហូរទឹកប្រមាត់បានន័យថាមានប្រមាត់និងបំពង់បង្ហូរទឹកប្រមាត់គេហៅថា canal cystique ឬ canal cholédoque អញ្ចឹងនៅបែកចេញពីថ្លើមមកចូលទៅក្នុងពោះវៀនតូចកន្លែង duodénum អាហ្នឹងតាមទ្រឹស្ដីគេចង់និយាយថាអញ្ចឹងអញ្ចឹងភាគច្រើនទារកហ្នឹងដែលនៅតូចតូចគេខ្លាចគីស canal cholédoque អញ្ចឹងគេហៅថាបំពង់បង្ហូរទឹកប្រមាត់អញ្ចឹងគីស canal cholédoque ហ្នឹងគេជួបច្រើនករណីណាអញ្ចឹងគេហៅគីសបំពង់បង្ហូរទឹកប្រមាត់អញ្ចឹងយើងមានសន្និដ្ឋានពីរទី1អាចជាគីសអាចកាត់ចេញជាបំពង់លំលាយអាហារ duplication ហ្នឹងឬទី2អាច mésentérique គេគីស mésentérique ហ្នឹងនៅក្នុងពោះនៅកណ្ដាលពោះវៀនរបស់គាត់ហ្នឹងឬក៏គេហៅប្រព័ន្ធ lymphatique ហ្នឹងឯង mésentérique ណាមួយទៀតអាច សង្កត់ខ្លាំងជាងគេប្រហែលជាគីនេះគឺអាចជាគីបំពង់បង្ហូរទឹកប្រណាំង canal cholédoque អញ្ចឹងអានឹងវាជាអាកំបាំងធម្មជាតិមួយអញ្ចឹងឯងបានពេលករណីខ្លះគាត់មកមើលយើង3លើកមែនតាំងពីនៅមួយខែកន្លះនៅជាសុទ្ធបន្ទាប់មក3ខែកន្លះដែលយើងឲ្យឃើញរូបភាពនេះជើងគាត់ណាបាទនៅជាកូនងាប៉ុន្តែអាសរីរាង្គខាងក្នុងរបស់គាត់អត់តន់តិចប៉ោងធំទេអញ្ចឹងយើងអត់តន់ដឹងទេណាកូនប្រុសនេះគឺច្បាស់ជើងណាប្រុសណាបើស្រីយើងអាចហៅថាគីហើយតបមកយើងឃើញតរងនោមគាត់ទាំងពីរសងខាងហើយណាពេលខ្លះយើងគិតថាគីតរងនោមណាអត់ឃើញអត់តរងនោមគាត់ឃើញទាំងពីរសងខាងច្បាស់លាស់ហើយហើយបន្ទាប់មកទៀតយើងឃើញតែនៅចំកណ្ដាលពោះណាហើយយើងបាត់ទ្រង់ទ្រាយកាពះអញ្ចឹងយើងគិតតែពីរចំណុចធំធំអាចវាបែកកាពះគាត់រីកប៉ោងធំឬវាបំបែកអាកាពះនោះបែកជាពីរណាវាអាចមានបញ្ហាធម្មជាតិមិនប្រក្រតីហៅ duplication ហ្នឹងវាអាចទៅអញ្ចឹងឬក៏បំពង់លំលាយអាហារនៃរបស់ពោះវៀនតូចពោះវៀនធំហ្នឹងឬមួយទៀត canal cholédoque ហ្នឹងឯងនេះគ្រាន់តែការសន្និដ្ឋាននៅក្នុងពោះទារកទេបើយើងចង់សិក្សាច្បាស់គេធ្វើវិធីគេហៅថាបច្ចេកទេស scan MRI អីមួយទៀតណោះប្រើទំនើបណាយើងនេះគ្រាន់តែជាផ្នែកអេកូមួយដើម្បីការគិតដំបូងបើយល់ល្អគួរគាត់នេះដឹងតែកូនគាត់នៅវ័យប៉ុណ្ណឹងទៅពិគ្រោះយោបល់ជាមួយនឹងគ្រូពេទ្យនៅផ្នែកតន្តភៈបុប្ផាកម្មាអង្គដែលគេគ្រូពេទ្យជុំវិញបញ្ហានៃការវះកាត់គ្រឿងក្នុងកូនក្រោយកំណើតណាដែលលោកគឺមានកំណត់គិតឲ្យយើងដឹងមុនថាតើកូនហ្នឹងអាចក្រោយកំណើតដែលកើតចេញមកព្យាបាលបានជោគជ័យអត់ឬក៏យ៉ាងណានោះប៉ុន្តែការព្យាបាលក្នុងពោះគឺគ្មានទេបាទវាអាចកូននឹងធំធាត់បានធម្មតាទៅដល់9ខែ10ថ្ងៃដូចគេកើតបានតាមផ្លូវក្រោមតាមវិមាក៏ធម្មតាឬក៏វាយកចេញអាស្រ័យទៅលើកូននឹងមានទឹកភ្លោះគ្រប់គ្រាន់កូនថ្លោះក្បាលធំឬទទឹងពោះឬសវរំកអីទេឬក៏មាត់ស្បូនអត់បើកមិនបើកអីហ្នឹងអាហ្នឹងនៅពេលកើតហ្នឹងវាជាបាតុភូតធម្មជាតិកំពុងតែកើតរួចមនុស្សគេវះផ្សេងយល់ទេតែកូននេះជាជំងឺមួយក្រោយកំណើតដែលយើងត្រូវដឹងពេលកើតចេញមកគេត្រូវសិក្សាបន្តគេអាច scan គេអាចមើលអេកូឡើងវិញដើម្បីបញ្យល់គាត់ថាតើបុគ្គលមនុស្សថ្មីដែលកើតចេញពីផ្ទៃម្ដាយផុតហ្នឹងត្រូវព្យាបាលបែបណាប៉ុន្តែយើងទំនើបហើយយើងមានអេកូដឹងហើយយើងខុសពីអេកូដែលយើងមើលតែភេទគ្រប់ខែថ្ងៃនេះគ្រប់ខែថ្ងៃនោះគីឡូអញ្ចេះគីឡូអញ្ចោះយើងបានស៊ីជម្រៅថាកើតកំណើតហ្នឹងកូនកើតអីជំងឺអីផ្សេងផ្សេងអត់ទេដូចយើងតាមដានកូនគាត់ស្គាល់ឃើញធំតែយើងវាស់ទំហំទៅឃើញប៉ុណ្នេះចឹងយើងគិតតែពីរទេណានៅក្នុងកូនងានេះគឺទី1អាចគិបំពង់បង្ហូរទឹកវណ្ណៈការស៊ី canal cholédochal ហ្នឹងបានន័យថាឬមួយទៀតគេហៅថា duplication គេហៅថា entérite ហ្នឹងគឺ